ដូចក្នុង99.99%ហើយសម្រាប់សាច់គូនេះណាហើយបញ្ជាក់បងប្រវែងពេញវា3ម៉ែត្រកម្ពស់2ម៉ែត្រ10ជម្រៅ60សម្រាប់ចម្លាក់ក្បាច់ដាប់មកកាមេរ៉ាជួក្បែរសម្រាប់ចម្លាក់ក្បាច់ដាប់គឺម៉ូតនេះគឺយើងយកចេញពីប្រាសាទព្រះវិហារសុតសាទតែម្ដងណាគំរូតាមប្រាសាទព្រះវិហារផ្កាច័ន្ទហ្នឹងអត់មានកែច្នៃយកម៉ូតគេម៉ូតឯងឬមកយកពីណាមកទេគឺបោះខ្មែរយើងសុតសាទតែម្ដងហើយចម្លាក់វិញបងឃើញស្រាប់ហើយដូចចម្លាក់ដែលដាប់យកទៅបិទពីលើយើងតែតែពិតគឺខ្ញុំដាប់ទៅលើសាច់ឈើទាំងអស់តែម្ដងប្រអប់ទ្វារមេឆ្អឹងគឺសិតតែប្រភេទឈើកសក្រមទាំងអស់ហើយសម្រាប់សាច់ឈើកសក្រមនេះគឺខ្ញុំយកមកចំហុយទៅបងធានាជូនអត់ប្រែអត់សក់ទេហ្នឹងហើយហើយសម្រាប់ចម្លាក់បាច់ដាប់ដូចបងឃើញស្រាប់អញ្ចឹងទូនេះគឺអតិថិជនទិញយកទៅដាក់កន្លែងបន្ទប់ទទួលភ្ញៀវតែម្ដងហើយខ្ញុំក៏ចង់ឲ្យបងទិញដាក់បន្ទប់ទទួលភ្ញៀវដែរព្រោះអីតម្លៃទូ1350នេះគឺយើងធ្វើតម្រូវឲ្យបងដាក់តាំងផ្ទះមិនមែនត្រឹមតែជាទូកៅអៅធម្មតាតែជាគ្រឿងចម្លាក់សម្រាប់តាមលម្អផ្ទះហើយយើងអាចប្រើប្រាស់បានទៀតបងហ្នឹងហើយដូចបងឃើញស្រាប់អញ្ចឹងហើយសម្រាប់ទូបើបងយល់ឃើញថាហេអាហ្នឹងរៀងថ្លៃបងចង់បានតម្លៃ750 850 1050 1100តាមទីផ្សារបងបាញ់រូបមកណាខ្ញុំលក់តាមអ្វីដែលបងចង់បាននោះមិនធ្វើតម្រូវអ្វីដែលបងចង់បានក៏ប៉ុន្តែបើសិនជាបងចង់បានរបៀបអញ្ចឹងសម្រាប់យកទៅតាំងផ្ទះយកទៅទុកចែកកូនចែកចៅប្រើលម្អផ្ទះផងបានប្រើប្រាស់ផងបងយកប្រភេទនេះទៅណាមិនឲ្យទាស់ភ្នែកទាស់ចិត្តតាំងពីមេចំហៀងតាំងពីប្រអប់ទូតាំងពីសាច់ទូខាងក្នុងទូណាបាទគ្រប់ជំរាបសួរបងថ្ងៃនេះបងអូនសូមបង្ហាញបងតាក់ទងជាមួយនឹងទូត្រង់មុខ5ប្រភេទ VVIP កម្ពស់2ម៉ែត្រ10ជម្រៅ60ប្រវែង3ម៉ែត្រទូនេះគឺជាទូដែលអតិថិជនគាត់កំងបាញ់ពណ៌ធ្នង់មិនមែនខ្ញុំចង់បាញ់ទេបងណាគឺបាញ់ពណ៌ធ្នង់ហើយសម្រាប់ពណ៌ធ្នង់នេះពេលដែលបាញ់ចូលជាមួយទូនឹងមើលទៅកាចអំណាចហើយដូចធ្នង់99.99%សាច់ឈើក្បាច់ដាប់មកស្អាតជូនបងហើយទូនេះយើងមានស្តុកស្រាប់មួយគ្រឿងទៀតបងត្រូវការប្រញាប់តាមអាទិត្យនេះដាក់ជូនបងបានអាស្រ័យទុកឱកាសឲ្យជាងធ្វើថ្នាំបងខាងខ្ញុំធ្វើថ្នាំយ៉ាងទៀបផុតទូ4ថ្ងៃទៅ3ថ្ងៃកន្លះមួយក៏5ថ្ងៃបានហើយមួយគ្រឿងព្រោះត្រូវការខាត់សម្អាតឲ្យម៉ត់រលោងហើយបានយើងបាញ់ថ្នាំបែបនេះណាបងមកកាមេរ៉ាមើលក្បែរតិចសម្រាប់សាច់ទូនេះគឺយើងធ្វើពីប្រភេទឈើក្រាក់សក្រមហើយឈើក្រាក់សក្រមនោះយើងចំហុយទៀតបងទូនេះខ្ញុំបានបង្ហាញបងតទៅមួយវីដេអូពេលឈើឆៅភាសាហើយអត់បាញ់ថ្នាំលើបាញ់ថ្នាំឲ្យដូចធ្នង់មួយនេះសាច់ដូចធ្នង់99.99%ហើយសម្រាប់សាច់ទូនេះណាហើយបញ្ជាក់បងប្រវែងពេញវា3ម៉ែត្រកម្ពស់2ម៉ែត្រ10ជម្រៅ60សម្រាប់ចម្លាក់ក្បាច់ដាប់មកកាមេរ៉ាជួក្បែរសម្រាប់ចម្លាក់ក្បាច់ដាប់គឺម៉ូតនេះគឺយើងយកចេញពីប្រាសាទព្រះវិហារសុតសាទតែម្ដងណាគំរូតាមប្រាសាទព្រះវិហារផ្កាច័ន្ទហ្នឹងអត់មានកែច្នៃយកម៉ូតគេម៉ូតឯងឬមកយកពីណាមកទេគឺបោះខ្មែរយើងសុតសាទតែម្ដងហើយចម្លាក់វិញបងឃើញស្រាប់ហើយដូចចម្លាក់ដែលដាប់យកទៅបិទពីលើយើងតែតែពិតគឺខ្ញុំដាប់ទៅលើសាច់ឈើទាំងអស់តែម្ដងប្រអប់ទ្វារមេឆ្អឹងគឺសិតតែប្រភេទឈើកសក្រមទាំងអស់ហើយសម្រាប់សាច់ឈើកសក្រមនេះគឺខ្ញុំយកមកចំហុយទៀតបងធានាជូនអត់ប្រែអត់សក់ទេហ្នឹងហើយហើយសម្រាប់ចម្លាក់បាច់ដាប់ដូចបងឃើញស្រាប់អញ្ចឹងទូនេះគឺអតិថិជនទិញយកទៅដាក់កន្លែងបន្ទប់ទទួលភ្ញៀវតែម្ដងហើយខ្ញុំក៏ចង់ឲ្យបងទិញដាក់បន្ទប់ទទួលភ្ញៀវដែរព្រោះអីតម្លៃទូ1350នេះគឺយើងធ្វើតម្រូវឲ្យបងដាក់តាំងផ្ទះមិនមែនត្រឹមតែជាទូកៅអៅធម្មតាតែជាគ្រឿងចម្លាក់សម្រាប់តាមលម្អផ្ទះហើយយើងអាចប្រើប្រាស់បានទៀតបងហ្នឹងហើយដូចបងឃើញស្រាប់អញ្ចឹងហើយសម្រាប់ទូបើបងយល់ឃើញថាហេអាហ្នឹងរៀងថ្លៃបងចង់បានតម្លៃ750 850 1050 1100តាមទីផ្សារបងបាញ់រូបមកណាខ្ញុំលក់តាមអ្វីដែលបងចង់បាននោះមិនធ្វើតម្រូវអ្វីដែលបងចង់បានក៏ប៉ុន្តែបើសិនជាបងចង់បានរបៀបអញ្ចឹងសម្រាប់យកទៅតាំងផ្ទះយកទៅទុកចែកកូនចែកចៅប្រើលម្អផ្ទះផងបានប្រើប្រាស់ផងបងយកប្រភេទនេះទៅណាមិនឲ្យទាស់ភ្នែកទាស់ចិត្តតាំងពីមេចំហៀងតាំងពីប្រអប់ទូតាំងពីសាច់ទូខាងក្នុងទូណាតោះឥឡូវជាមួយខ្ញុំបង្ហាញខាងក្នុងម្ដងណាអញ្ចឹងទូនេះសម្រាប់ផ្នែកខាងក្នុងរបស់វាគឺខាងនេះយើងដាក់ថ្នាក់សម្រាប់ដាក់ពូកដាក់មុងដាក់ពួយដាក់ខ្នើយណាបងឃើញទេនេះបាញ់ខាងក្នុងខាងក្រៅបាញ់ទាំងអស់ហើយទូនេះអាលើក៏បាញ់អាក្រោមបាញ់សពទាំងអស់អត់មានទុកទេខាងក្នុងខ្ញុំប្រើថ្នាំគ្រាហើយមកជន់ហើយស្រេចបងហ្នឹងហើយការពារគ្រាស៊ីហ្នឹងហើយប៉ុន្តែឥឡូវបច្ចុប្បន្នគ្រាអត់សូវមានច្រើនមេបើមានមេយើងបាញ់ថ្នាំមូម៉ាក់ម៉ា Ranger ណាបងហ្នឹងហើយពុំមេវាអត់ខ្លាចថ្នាំគ្រាទេខាងក្នុងនេះគឺយើងបញ្យល់3ថតគឺធំខ្លាំងតែម្ដងណាបងហើយពណ៌ខាងក្រៅក្នុងណាអត់មានទុកខាងក្នុងទុកសស្ពុះទេណាខ្ញុំបាញ់ទាំងអស់ហើយខាត់ឡើងលួងសិលតែម្ដងទូខាងខ្ញុំណាហ្នឹងហើយមកខាងនេះអញ្ចឹងដែរនេះសិតតែបញ្យល់ទាំងអស់3ថតនេះណាហើយខាងនេះថ្នាក់បងឃើញនេះថ្នាក់ក្នុងក្រៅក្នុងទាំងអស់អត់មានទុកទេហើយទូប្រកាន់ដៃនេះគឺសិតតែប្រើដៃឈើមុំមុំតែម្ដងបងប្អូនដែលស្រឡាញ់ប្រភេទទូអញ្ចឹងអាចធ្វើការកំងបងទៀតបានណាហើយទូនេះប្រភេទទូនេះគឺយើងដោះបំបែកបានសម្រាប់ដាក់តម្រូវចូលផ្ទះបងបងគប់ផ្នែកគប់បឡោះគប់ពលាតឲ្យតែប្រាប់ពីស្ថានភាពផ្ទះយើងធ្វើកាច់កាពីធ្វើអីមកកាផ្លេជួយបងបងមើលតែម្ដងហើយនេះប្រវែង3ម៉ែត្រនេះបងវែងប៉ុន្តែប្រទេសបងនិយាយប៉ុណ្ណាក៏ដោយចដាប៉ុណ្ណាក៏ដោយថតតែប្លង់ផ្ទះផ្នែកតែបន្ទប់មកគឺយើងធ្វើតម្រូវតែម្ដងណាហើយបើសិនជាបងចង់បានរបៀបអញ្ចឹងយកអាមួយដឹងមួយបែបនេះយកទៅដាក់តាំងផ្ទះហ្មងយើងមានសុកស្រាប់មួយគ្រឿងទៀតណាបងមានសុកស្រាប់3ម៉ែត្រមួយគ្រឿងទៀតហើយខាងក្រោយខ្នងមកមើលក្រោយខ្នងទៀត។ ខាងក្រោយខ្នងក៏យើងបាញ់ដែរអត់ទុកទេណាបងអានេះយើងបាញ់ថ្នាំការីហើយអស់ហើយលាយជាមួយថ្នាំឈើបើសិនជាបងបងថានឹងទៅដល់ផ្ទះខ្លាចថាមានមេស៊ីទៀតដាក់ថ្នាំមូសមក Ranger ផាច់ពីក្រោយមួយជាន់ទៀតណាបងបាញ់សោបពីលើមួយជាន់ទៀតព្រោះថ្នាំមូសយើងមិនអាចបាញ់មិនពេលបាញ់ថ្នាំបានទេវាអត់បឺតចូលសាច់ឈើទេគឺវាប្រឆាំងជាមួយថ្នាំឈើប៉ុន្តែបើយើងបាញ់បែបនេះជាមួយថ្នាំការីហើយដាក់ពីលើទៀតគឺប្រសិទ្ធភាព100%តែម្ដងណាបងបងហ្នឹងហើយនេះបាញ់ទាំងអស់ណាខ្នងលើខ្នងក្រោមគឺបាញ់ទាំងអស់អត់ទុកទេទូហាប់អូនបងបងបាច់សំណពោថាអូនណាជួយបាញ់ខាងខ្នងបងផងបងទិញគេគេបាញ់ឲ្យទេទុកសាច់ឈើស្គុះអត់ទេណាបាញ់ទាំងអស់ហ្នឹងហើយសម្រាប់សាច់ទូនេះហើយមើលចម្លាក់បាច់ដាប់ហ្នឹងបងមើលមេរបស់វា3ហ៊ុនខ្ញុំដាប់ចូល3ហ៊ុនកន្លះនេះចឹងថាពាក់កណ្ដាលសាច់ឈើគឺខ្ផុសខ្លាំងណាស់បងមើលឃើញនេះហើយចម្លាក់នេះបងកុំឆ្ងល់ថាមកពីណាណាបងគឺប្រាសាទព្រះវិហារសុទ្ធសាធតែម្ដងរចនាបថរបស់ប្រាសាទព្រះវិហារណាបងទូនេះទាំងផ្កាច័ន្ទទាំងអីគឺបងអូនទៅមើលពុំទៅមើលផ្ទាល់ហើយយកមក design ជាមួយក្រុមជាងយើងគូសចេញមករូបរាងគឺយកចេញពីប្រាសាទព្រះវិហារយើងទាំងអស់ណាបងទប់កន្លោះក្លិតសម្បីតែជ្រីលើទីខាងក្រោមកលឹងការច័ន្ទគឺទាំងអស់អត់មានយករបស់បណ្ណាគេមកកែច្នៃនេះគឺរបស់ខ្មែរយើងសុទ្ធសាធអញ្ចឹងបងប្រើច្បាស់ណាស់ថា100ឆ្នាំក្រោយ200ឆ្នាំក្រោយវាក៏ជាវត្ថុបុរាណដែរព្រោះអីវាមិនមែនជារបស់មួយប្រើមួយថ្ងៃខូចទេបងប្រើ10ឆ្នាំក៏បាន20ឆ្នាំក៏បានធ្វើសាមប្រើបានទៀតណាបងប្រភេទឈើកសកម្មហ្នឹងព្រោះយើងប្រើឡចំហុយហើយណាធ្វើនេះហើយអញ្ចឹងខែនេះទូនេះបងបងអាចចង់បានរបៀបអញ្ចឹងអាចធ្វើការកំងទៀតបានណាហើយមកយូរទៅឥឡូវយើងមានសុកស្រាប់មួយគ្រឿងគឺមួយអាទិត្យបានប៉ុន្តែជាទូទៅបើអត់មានសុកទេពីអាទិត្យយ៉ាងយូរឡើងយ៉ាងលឿនផុតបានហើយមួយគ្រឿងបងពីអាទិត្យប៉ុន្តែបើថាឥឡូវបច្ចុប្បន្នយើងមានសុកស្រាប់ហ្នឹងតែមួយអាទិត្យដាក់ជូនបងបានមានសុកស្រាប់មួយគ្រឿងក្នុងក្រោមចាំពេលខ្ញុំខាត់ស្អាតខ្ញុំថប់ញ៉ាំខ្ញុំបងមើលទៀតណាអានេះសម្រាប់មួយគ្រឿងនេះគឺគេកំងបាញ់ពណ៌ធ្នង់ហើយទូនេះវាស៊ីពណ៌ធ្នង់បងពណ៌3ក៏ស្អាតដែរប៉ុន្តែ3ស្អាតរបៀបស៊ីវល័យធ្នង់ស្អាតរបៀបកាចឲ្យអំណាចចូលមកបើផ្ទះបងសម្បូរគ្រឿងអាវ៉ាត់ធ្នង់ដាក់ធ្នង់សុទ្ធមកទៅមើលទៅកាចលះតែម្ដងបងឃើញទេភ្លឹងតែម្ដងអញ្ចឹងសម្រាប់ទីតាំងបងនៅផងចេះខេត្តកាចេះបងស្រឡាញ់មិនចិត្តអាចមើលផ្ទាល់ទៀតបានអរគុណច្រើនបង។